អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងមិត្តទាំងអស់គ្នាជាទីមេត្រីតារាជំរៀងទួយសុន្និញត្រូវជាផលិតកម្មមួយសរសើរមានចរិតល្អសុភាពរៀបសារតាំងពីក្មេងនិងញុញ្ញាំស្រស់គួរឲ្យចੋចចិនយោងតាមផេក Facebook មួយដែលមានឈ្មោះថាផលិតកម្មអង្គវ័នបានបង្ហោះសារមួយនិយាយត្រង់ៗពីចរិតពិនពីកំណត់របស់អតីតតារាជំរៀងទួយសុន្និញដោយមានការរៀបរាប់ មួយមួយយ៉ាងក្បោះក្បាយទំព័រ Facebook ខាងលើបានសរសេររៀបរាប់ថារូបថតដល់ក្មួយស្រីកានពានរង្វាន់នេះគឺខ្ញុំបានថតដោយផ្ទាល់ដៃខ្ញុំដែលជាចាងវាងភិទកម្មអង្គវ័ននៅថ្ងៃទី1ខ្ញុំបានជួបអពុករបស់នាងថ្ងៃទី2គាត់បាននាំក្មួយស្រីទូចសុនិចមកជួបនឹងខ្ញុំតាមការសំណូមពររបស់ខ្ញុំដែលចង់ជួបនាង និងមានចរិតសុភមឆោចិត្តអពុកញញឹមយ៉ាងស្រស់មិនមានវិចារអ្វីទាំងអស់គ្រូសាស្ត្រមួយដែលមិនមែនជាគ្រូសាស្ត្រសម្បត្តិមហាសាលមិនប៉ុនប៉ុន្តែគឺជាគ្រូសាស្ត្រដែលមានសុភមង្គលគូអោយគរំនិងជាទីរួមអានដែលយើងរាល់គ្នាចង់បានមកធ្វើជាមិត្តភក្តិគ្រូសាស្ត្រដែលរស់នៅទៅដោយក្រិតវិន័យរបស់ព្រះយ៉ាងពិតប្រាកដមានសេចក្តីស្រឡាញ់ អមណោមេត្រីអដ្ឋមុនសុភីមសបរៈស្មោះត្រង់សលូនបូនខ្ញុំបានជួបនឹងឪពុករបស់នាងប៉ុន្មានដងដែរកាល2 7ទៅ8ឆ្នាំមុននៅ Straxton, Illinois ខ្ញុំនឹកនាងចេញនីយរូបថតនេះខ្ញុំថតជាមួយនាងនឹងឪពុករបស់នាងជាមួយនាងនារីរតកុនធា ស្ដែងតាមអ្វីដែលតំព័រ Facebook ផលិតកម្មអង្គរវត្តបានលើកឡើងនេះគេក៏សម្គាល់ឃើញមានអ្នកគាំទ្រជាច្រើនបានលើកឡើងពីច្រកពិតរបស់តារាជម្រៀងទូចសុនិចដែលទៅតាមអ្វីដែលគេបានស្គាល់នាងនៀពេលកន្លងថាជាតារាជម្រៀងរបស់កម្ពុជាមួយរូបដែលមានចរិ êng រកពេលល្អគ្មានប្រវត្តិឆ្មើងឆ្មៃក៏អឺតក៏តុំដាក់រៀមច្បងឬបੰដាអ្នកសិល្បៈចាស់ប្រតិចារណាឡើយ ត ôi ទៅវិញមានតែគរុបនឹងឲ្យដំណ័យដែលទាំងនេះបានធ្វើឲ្យនាងមានកេរឈ្មោះល្បីដល់សាប់ថ្ងៃបើទោះបីជានាងគ្មានសមត្ថភាពអាចបੰពីអារម្មណ៍អ្នកគ្រប់គ្រងបានទៀតក្តីគួរឲ្យដឹងដែលថាមកទល់នឹងបច្ចុប្បន្ននេះអតីតតារាចម្រៀងទូតសនីយ៍កំពុងតែរស់នៅឆ្ងាយមេតិភូមិនៅឯសហរដ្ឋអាមេរិកបន្តពីនាងបានរងគ្រោះដោយត្រូវខ្មានកំព្លើងមិនស្គាល់មុខ បានប្រហារការពីថ្ងៃទី21ខែតុលាឆ្នាំ2003កន្លងទៅគណៈដានាងកំពុងដើចេញពីហាងទំនិញមួយជាមួយម្ដាយរបស់នាងហើយម្ដាយនាងត្រូវបានស្លាប់នៅក្នុងកន្លែងកើតហេតុ